ដល់ការមានចំនួនមិនទាន់បានធ្វើបញ្ចប់ទៅបានថ្ងៃនេះបានជួយមកជួយមកដាក់អត់ទេទេចូលថ្លែងអរគុណដល់បានជួយដល់ការងារវត្តចាក់ការប្រាក់ខែហើយថ្ងៃនេះខ្ញុំវត្តទីជួយចែកជូនដល់ជំនួយរបស់ទាំងពលិកជាការពារជំនួយធានសម្រាប់ច្រើនទេបងប្អូនបានតាមតាមមកអរគុណនេះគុណបានជួយដល់ការរបស់មកសំខាន់ច្រើន